ទៅនៅតាមផ្លូវទៅខេត្តក្រចេះហើយអើយទៅដល់ក្រចេះយើងនឹងឡើងទៅតាតៃហើយអឺចាសសូមអរគុណសូមជម្រាបលាយាយទៅខ្ញុំច្រឡំឥឡូវនៅតាមផ្លូវអើយមុននឹងចេញទៅត្រូវញ៉ាំម្ហូបពិសេសសិន You know what is this ឆ្ងាញ់អានឹងឆ្ងាញ់ពីលីឯណានេះមកទៅទៅទៅពីប៉ែនឹងមកតាពីរហូតអ្នកទាំងអស់គ្នាឃើញហើយអស់ពីលីស្វាយឃើញអត់ចេះចោលពេលនេះហ្នឹងណាហើយនិយាយពីអត់ធន ទៅឡងគ្នាឥឡូវខ្ញុំមកដល់ហើយខ្ញុំរៀបចំឡើងទៅតាមនេះឥឡូវខ្ញុំទៅមកពីគេហើយអើយខ្ញុំដើរទៅសួររជ្រះដោះថ្មីអាចឡងទៅថ្នាំដោះថ្មីចឹងទៅអីដាក់ទៅជ្រះមកផ្លេចយកថ្នាំមកហើយត្រូវនៅបន្ទប់នៅនឹងអត់មានថ្នាំដោះថ្មីទៀតចប់ដែរអ្នកទាំងអស់គ្នាខ្ញុំទៅមកពីគេហើយមុខខ្ញុំដូចខ្ទើយចឹងថ្ងៃហ្នឹងហើយនិយាយទៅខ្ញុំមកតោះបាមូសក់មុខអីហ៎ទំកពីគេតែមានរោមភ្នែកទៀតស្អាតមែនតើនៅណោះហើយថ្ងៃហ្នឹងតិចទៀតខ្ញុំចេញទៅស្ទូចត្រីនៅតាមស្ទឹងហ្នឹងនេះខ្ញុំចេញទៅស្ទូចត្រីស្ទូចអីលេងអញ្ចឹងតិចទៀតយើងជិះទុកតែទាំងអស់គ្នាជិះស្ទឹងហ្មងហើយនៅតាតៃហ្នឹងលើកដំបងរបស់ខ្ញុំដែរដែលមកផ្ទះហ្នឹងមកលេងតាតៃនៅក្នុងខេត្តកោះកុងយើងណាហើយលើកដំបងរបស់ខ្ញុំទៀតហើយនិយាយទៅស្រុកខ្មែរដើរលេងអត់តនអស់ហើយដើរលេងស្រុកខ្មែរអស់សិនចាំទៅលេងស្រុកក្រៅកុំផ្លាក់ផ្លែបទៅស្រុកក្រៅឯស្រុកខ្មែរក៏សុបាយដែរយើងដើរលេងក៏អស់សិនចាំយើងទៅលេងនៅស្រុកក្រៅបន្តឥឡូវយើងមើលទេសភាពនៅក្នុងកន្លែងគេងរបស់ខ្ញុំមើលថាស្អាតប៉ុណ្ណាហើយចង់និយាយថាដើរទៅវិញកើហ្មងស្ពានហ្នឹងដើរគឺកើឃ្លីឃ្លុកឃ្លីឃ្លុកហើយខ្ញុំមកដល់បន្ទប់ខ្ញុំហើយហើយយើងមើលទាំងអស់គ្នាបន្ទប់ខ្ញុំមកពីអ្នកមកភ័ក្រខ្ញុំនេះកន្ទប់ទឹកហើយនេះកន្ទោសម្រាប់ឲ្យយើងងូតទឹកនៅក្នុងកន្ទោណាកន្ទោមានទឹកក្តៅទឹកជាក់ណាហ្នឹងហើយយើងងូតនៅកន្ទោឡើងទៅស្រួលហើយណាឥឡូវយើងទៅមើលទេសភាពខាងក្រៅម្ដងខំមកអ្នកគ្នាណែទៅខាងក្រៅមានទុកមួយនៅមុខហ្នឹងគេដាក់សម្រាប់ឲ្យជីកលេងអីចឹងswimming pool យើងទឹកយើងនេះយើងអាចហែលនៅក្នុងបានវារៀងរាក់ដែរយើងមិនបាច់ទៅហែលនៅក្រៅ
now we're eating breakfast and it's called Pad Thai. Чёпай. Просто мне он просто молчит. Лапочкой горит и всё. She eating Pad Thai. Ну, ну прям ледяная. Breakfast and then after that we go to fishing. Okay. Hello. We go fishing now. We go fishing. It's now on the boat. Pad Thai la. Favorite food, look like a go. I'm gonna eat that clean, clean color. Lời nhung từ kênh mình hay con này thằng ngon kênh để bán tạm đàn vlog nhung ngày nâng hay nâng non mà thằng ngon kênh tay cả lại xem thiệt hay trong gì đã khai khỏi nhung nâng tới sọc khẻ tới chật chật nắng ấy. Hay nong nong đã từng ngó kia từ mơ và lọc nhom đầm nại cẩm sàn sọc khe sọc mai sọc ai cái đây nhom nong nong này từng ngó kia từ mơ chỉ mũi nhom là hô đấy người ta con subscribe không